បាទឥឡូវយើងងាកមកមើលរឿងដីរបស់លោកថោងសារ៉ាត់នៅហ្វាយអាលុំម្សិលមិញលោកអ្នកបានសួរមកខ្ញុំមិនថាធីមិនក៏អត់ធ្វើព័ត៌មាននឹងឃើញគេផ្អើលព្រោងពីតាមបណ្ដាញសង្គមខ្ញុំថាចាំខ្ញុំជួបទាំងសងខាងសិនបាទឥឡូវនេះខ្ញុំបានជួបហើយបាទទាំងសងខាងដោយឲ្យភាគីខាងអ្នកមានដីទិញពីក្រុមហ៊ុនរបស់លោកថោងសារ៉ាត់ដែលគាត់អះអាងថារងគ្រោះដោយសារក្រុមហ៊ុនថោងសារ៉ាត់លុកដីឲ្យគាត់ហ្នឹងអញ្ចឹងគាត់បានមកហើយសហការីឯងបាត់រូបភាពអស់ចា៎បាទអញ្ចឹងម្សិលមិញនេះគឺគាត់បានមកដល់ស្ថានីយ៍ខ្ញុំដោយខ្ញុំបានណាត់ឲ្យភាគីទាំងពីរភាគីហ្នឹងមកជួបខ្ញុំជួបដោយឡែកដោយឡែកពីគ្នាបាទបានន័យថាក្រុមគ្រួសារខាងកងទ័ពនិងប្រជាជនមកមុនបាទខ្ញុំជួបមុនចាប់ពីម៉ោង3ទៅបាទសួរនាំពីនេះពីនោះទៅដើម្បីឲ្យដឹងពីកង្វល់របស់ពួកគាត់ដែលជួបបាទសម័យហ្នឹងគឺមកអ្នកដែលមានបញ្ហាដីហ្នឹងគឺមានគ្រួសារកងទ័ពផងមានគ្រួសារជាស៊ីវិលធម្មតាផងអញ្ចឹងខ្ញុំក៏បានប្រាប់ទៅគាត់ខ្ញុំថាខ្ញុំមកនិយាយព័ត៌មាននៅពេលនេះគឺខ្ញុំចង់បានភាគីទាំងពីរនិយាយបញ្ចេញមតិទៅតែខ្ញុំអត់មានការវែកញែកថាខាងណាខុសខាងណាត្រូវទេណាឲ្យបងប្អូនវែកញែកខ្លួនឯងហើយយកឯកសារភស្តុតាងទៅប៉ុន្តែរឿងបញ្ហាចំនួនដីធ្លីអត់មានសំដៅទៅលើថាគ្រួសារវរៈកងទ័ពបានមកដោះស្រាយមិនកងទ័ពមិនដោះស្រាយអត់ទេនិយាយពីរឿងខុសហើយនឹងត្រូវនឹងយុត្តិធម៌ទាំងអស់គ្នាកុំនិយាយពីរឿងកងទ័ពកុំនិយាយតាមពលរដ្ឋសាមញ្ញនិយាយពីរឿងដោះបញ្ហាដែលកើតឡើងមែនទេអត់ចា៎មានឯកសារពិតប្រាកដទេអត់ប៉ុណ្ណឹងមកបានហើយកុំនាំគ្នាយករឿងកងទ័ពមកទៅជែកគ្នាអូគាត់ខំការពារនៅឲ្យមុខឲ្យទីបំផុតនៅក្រោយយើងយកតែពីរឿងខុសហើយនឹងត្រូវមកនិយាយមួយគ្នាបាទអញ្ចឹងហើយបានខ្ញុំមកហើយគ្រួសារខាងប្រជាពលរដ្ឋនិងគ្រួសារខាងកងទ័ពនេះគឺគាត់មកឯកសារយោងមកទាំងសងខាងមកប្រាប់ខ្ញុំនេះដូចជាគាត់នេះគាត់ជាគ្រួសារកងទ័ពគាត់ខាងទ័ពមែនគឺខាងវិស្វកម្មចា៎បាទធ្វើផ្លូវចា៎ទ័ពខាងវិស្វកម្មតែនៅខាងរតនគិរីបាទគាត់ធ្វើផ្លូវគាត់ក៏បាននិយាយថាពិតណាស់ដីរបស់គាត់គឺមានទំហំប្រភេទដីឡូ11គុណនឹង12ហើយគាត់ទិញក្នុងចន្លោះឆ្នាំ2017អូយូរដែរបាទក្នុងតម្លៃ7000ដុល្លារជាងបាទហើយខ្ញុំក៏សួរថាខ្ញុំឃើញនៅក្នុង Facebook បណ្ដាញសង្គមលោកថោងសារ៉ាត់គាត់ថាគាត់អត់បានលក់ដីឲ្យបងទេជាទាហាននឹងទេតើជាការពិតអត់ហើយលោកថោងសារ៉ាត់ថាបើលក់អ្នកណាទិញអ្នកណាលក់ទិញពីអ្នកណាឲ្យរកអ្នកនឹងទៅតែពិតអត់អញ្ចឹងគាត់ក៏បានប្រាប់ខ្ញុំថាជាការពិតគាត់ទិញដីនេះគឺអត់បានផ្ទាល់ពីលោកថោងសារ៉ាត់ទេបាទគឺទិញពីតតាំងពីបើតាមរយៈដែលឯកសារតហ្នឹងគឺវាមាន4ម្ចាស់ហើយបាទន័យថា4ទាំងទី1អ្នកទិញពីថោងសារ៉ាត់ផ្ទាល់ទី2គឺឈ្មោះមួយទៀតផ្សេងទី3មកពូរបស់គាត់ហើយទី4គឺខ្លួនគាត់នឹងតែម្ដងបាទអញ្ចឹងពូរបស់គាត់ក៏ទាហានដែរអញ្ចឹងគាត់បានទិញពីពូរបស់គាត់ចា៎អញ្ចឹងបានន័យថាសម្រាប់ដីរបស់គាត់គឺអត់បានផ្ទាល់ពីថោងសារ៉ាត់មែនប៉ុន្តែគឺអ្នកដែលទិញមុនហ្នឹងផ្ទាល់ពីថោងសារ៉ាត់ចា៎គាត់និយាយអញ្ចឹងណាចា៎បាទហើយគ្រួសារមួយទៀតគាត់ថាណែគាត់ពីរទៀតដែលគាត់មកហ្នឹងគឺគាត់ទិញផ្ទាល់ពីក្រុមហ៊ុនដោយសារតែមានត្រាពីក្រុមហ៊ុនអញ្ចឹងណាចា៎បាទហើយក្នុងតម្លៃក្នុងនោះក្នុងពីរគ្រួសារនេះគាត់ខ្លះដែលមានសាច់ញាតិរបស់គាត់រហូតដល់40ឡូមានខ្លះគាត់ទិញនៅក្នុងឆ្នាំ2006ខ្លះទិញនៅក្នុងឆ្នាំ2008ចា៎បាទហើយគាត់ទាំងពីរហ្នឹងគាត់ថាគាត់ទិញពីក្រុមហ៊ុនផ្ទាល់គឺខ្ញុំមើលទៅឃើញឯកសាររបស់គាត់មានឯកសារពីក្រុមហ៊ុនផ្ទាល់ពិតប្រាកដមែនបាទហើយតម្លៃរបស់គាត់មានពី2006មានតម្លៃ3000ជាង ហើយនៅឆ្នាំ2008មានតម្លៃ4000ជាងចាបាទតម្លៃអញ្ចឹងណាចាបាទអញ្ចឹងឥឡូវនេះគាត់ថាគាត់ចាប់ដើមផ្ទុះហ្នឹងគឺដោយសារតែឃើញឡានចាក់ដីរបស់លោកឧញ្ញាថោងសារ៉ាត់គាត់ទៅចាក់អញ្ចឹងបានក៏គាត់តបចាបាទអញ្ចឹងការដល់បកស្រាយអីចឹងទៅគាត់លើកហេតុផលពីនេះពីនោះច្រើនអញ្ចឹងខ្ញុំគាត់តែលើកសារបានបន្តិចទេហើយខ្ញុំក៏មកជួបណែលោកថោងសារ៉ាត់នេះក៏គាត់លើកបកស្រាយអីផ្សេងផ្សេងចឹងទៅថាអេលោកធីអើយតាមពិតទៅខ្លះខ្ញុំផ្ទាល់ក្រុមហ៊ុនខ្ញុំផ្ទាល់ជាអ្នកលក់ឲ្យមែនប៉ុន្តែខ្លះគឺក្លែងបន្លំមិនមែនជាក្រុមហ៊ុនរបស់ខ្ញុំទេគឺគេយកឈ្មោះរបស់ក្រុមហ៊ុនខ្ញុំនៅពេលដែលខ្ញុំមានបញ្ហាប្រឈមរឿងប្រហែលឆ្នាំមុនមកហ្នឹងគេបើបន្លំយកឈ្មោះអីមកលក់មកទិញដូរអាខាងក្រុមហ៊ុនខ្ញុំអត់ដឹងទេពេលដែលគាត់កំពុងតែមានបញ្ហាហ្នឹងគេទៅពុះគេចែកអីណាយនេះគេឃើញខ្ញុំអញ្ចឹងហ្នឹងគាត់លើកឡើងអញ្ចឹងបាទអញ្ចឹងរាល់ការបកស្រាយនេះខ្ញុំគ្រាន់តែលើកត្រួសត្រាសប៉ុន្តែរឿងពិតសូមស្ដាប់សម្លេងដើមទាំងសងខាងនឹងជាប់គ្នាតែម្ដងតែខាងគ្រួសារទាហានគ្រួសារប្រជាពលរដ្ឋគាត់លើកមិនហើយនឹងលោកថោងសារ៉ាត់គាត់លើកហេតុផលយ៉ាងម៉េចអញ្ចឹងសូមស្ដាប់ទាំងអស់គ្នាតាមដានទាំងអស់គ្នាបាទសូមជឿឥឡូវខ្ញុំដៅទៅលើចំណុចមួយណែស្ដាប់ខាងហ្នឹងថាទិញដីពីអុកញ៉ាបាទអញ្ចឹងហ៎បាទប៉ុន្តែលោកអុកញ៉ាស្ដាប់នៅក្នុងបណ្ដាញសង្គមគាត់ថាគាត់អត់បានលក់ផ្ទាល់ឲ្យយើងទេបាទប៉ុន្តែចំណុចតំណឹងឥឡូវខ្ញុំចង់ឲ្យបញ្ជាក់តំណឹងបន្តិចថាតើដីរបស់យើងដែលពេលទិញនោះទិញពីអ្នកណាផ្ទាល់ឲ្យច្បាស់មកបាទជំរាបលោកពូចាពីដំបូងលោកអុកញ៉ាបានលក់ឲ្យអ្នកស្រីអែមណាវីបាទបានអ្នកស្រីអែមណាវីទិញនៅឆ្នាំ2006ដែលមានត្រារបស់លោកអុកញ៉ានិងសាក់សីទាវជាងហេនេះមេការរបស់លោកអុកញ៉ាចង់និយាយថាអែមណាវីហ្នឹងគាត់ទិញពីអុកញ៉ាបាទបាទអូខេតោះទៅទៀតហើយរួចក៏មានត្រាមានអីត្រឹមត្រូវហើយក៏ខ្ញុំពូខ្ញុំគាត់ទិញពីអែមណាវីនឹងមកវិញបាទបាទពូខ្ញុំទៅទិញពីអែមណាវីវិញបាទតែមានពូហ៎បាទយើងពូរបស់យើងហ្នឹងទិញពីអែមណាវីពូឈ្មោះអីជួនដួងចន្ទរីដួងចន្ទរីណាចន្ទរីហើយបន្ទាប់មកទៀតគាត់ទិញហ្នឹងដោយសារសំអាងលើឯកសារហ្នឹងគាត់ទិញពីអែមណាវីដោយមានត្រាដោយមានសហត្ថលេខាលោកមេភូមិនិងលោកមេឃុំបាទបានគាត់មានទិញដែរបានគាត់ខ្វះខាតឬក៏ខ្វះខាតលុយតិចតួចគាត់យកមកលក់ឲ្យខ្ញុំបាទអញ្ចឹងឥឡូវចេះឡើងវិញបានន័យថាដីហ្នឹងវាចូលដល់មនុស្សទី4ហើយណែទេបាទមុនដំបូងអែមណាវីបានចូលដួងចន្ទរីបានមកដល់ទី4ហ្នឹងខ្ញុំចង់និយាយថាដីដើមអុកញ៉ាបាទដីដើមអុកញ៉ាបាទថោងសារ៉ាត់បាទតបពីថោងសារ៉ាត់មិនលោកមិញថាអែមណាវីបានមកចូលឲ្យអែមណាវីបាទទិញអែមណាវីទិញអុកញ៉ាផ្ទាល់ណាបាទដល់ពេលអែមណាវីក៏បានលក់បន្តមកឲ្យថាពូរបស់យើងឈ្មោះដួងចន្ទរីបាទហើយដល់ពេលដួងចន្ទរីពូរបស់យើងហ្នឹងលក់មកយើងទៀតបាទហ្នឹងហើយអញ្ចឹងបានន័យថាមនុស្សទី4ហើយទី4ទី4តាំងគីម្ចាស់ដីដើមមែនទេបាទឥឡូវដែលលោកទៀមទាឲ្យទៅលោកថោងសារ៉ាត់ហ្នឹងក៏ដើម្បីអីពេលទិញហើយវាអត់បានអីបានជាកើតឡើងជាការតបានចង់បានអីមែននេះគាត់ចាក់ដីរំលោភរបស់ខ្ញុំអត់មានប្រាប់ទេអត់មានចេញពីប្រភពដែលដាក់ចាក់ដីហ្នឹងចូលប៉ះអត់ចាក់លុបយកហ្មងអត់ប្រាប់អត់ប្រាប់ម្ចាស់ហ្មងអញ្ចឹងហ៎បាទដល់តែខ្ញុំដឹងបានខ្ញុំគេឲ្យយកឯកសារគេទៅគេមើលបានខ្ញុំទៅយកឯកសារពីសាលាសង្កាត់សាលាមកហ្វូតូអីមកឲ្យគាត់មើលហើយខ្ញុំបានដាក់ពាក្យស្នើសុំសាលាសង្កាត់ជួយទប់ស្កាត់ផងកុំឲ្យចាក់ដីទៀតចាំយើងដោះស្រាយទំនាស់ហើយចាំចាក់ទៀតតែគេអត់ខ្ញុំទេប្រាប់សាលាសង្កាត់ទៅចៅសង្កាត់ប្រាប់ចៅសង្កាត់ចៅសង្កាត់ថាខ្ញុំបានទេប្រាប់ក្រុមហ៊ុនដែរតែក្រុមហ៊ុនគេមិនស្ដាប់អាជ្ញាធរបាទដីរបស់ខ្ញុំហ្នឹងគឺទិញផ្ទាល់ជាមួយនឹងក្រុមសហការរីរបស់ឯកឧត្តមរបស់លោកអុកញ៉ាថោងសារ៉ាត់នឹងផ្ទាល់ដែលគាត់បោះទីតាំងលក់ដីឡូនៅជំនាន់ឆ្នាំ2006តែហ្នឹងផ្ទាល់មកបាទផ្ទាល់លោកពូបាទហើយប្លង់នេះជាប្លង់ផ្ទាល់ដែលយើងបានទិញផ្ទាល់ហើយមានភូមិឃុំ ហើយនឹងជំទុកឬក៏សាក់សីហ្នឹងនៅនឹងប្រឌិតមេដៃទទួលស្គាល់ដឹងលើដែលយើងបកគលប្រាក់ជំនាន់ឆ្នាំ2006អាហ្នឹងផ្ទាល់ពីគាត់បាទផ្ទាល់បាទប៉ុន្តែលោកញ៉ាថោងសារៈហ្នឹងក៏គាត់មិនបានទៅចុះផ្ទាល់ទេតែគាត់មានត្រាមានអីសញ្ញេទៅលើទទួលស្គាល់ថាដីជាកម្មសិទ្ធិរបស់ច្បាប់របស់គាត់ប៉ុន្តែឥឡូវក្នុងផ្ទាល់បាទរឿងបងស្តៀងគ្នាចឹងដែរអត់ស្តៀងដែរបាទខ្ញុំចេះបងហើយដីហ្នឹងហើយ4ឡូនេះហើយចាក់ពេញហើយបាទដូចជានៅចិត្តខាងតែទិញផ្ទាល់ពីណាទិញផ្ទាល់ពីអុកញ៉ាហ្មងបាទបាទតម្លៃប៉ុន្មានក៏4500 1ឡូហើយ4ឡូបាទអូទិញ4ឡូហើយ4ឡូបាទតាំងពី2000ហ្នឹងហ្នឹងគាត់ហ្នឹងគាត់មកឈ្មោះអឺថោងសារ៉ាត់គាត់អ្នកនេះហ្មងហ៎បាទបាទនេះទៅត្រាត្រារបស់គាត់ហ្មងណាដីខ្ញុំទៅទិញផ្ទាល់ពីគាត់ទាំងអស់បាទអត់មានអញ្ចឹងទិញ4ឡូ 4ឡូអាហ្នឹងខាងលើចាក់ហើយហើយ10ឡូនេះហើយកំពុងគាត់ចាក់ប៉ុនពួកខ្ញុំខាត់ទៅក៏ផ្អាកសិនបាទ10ឡូចឹងវាយទិញច្រើនហើយជិត40ឡូនោះបាទបងប្អូនអូបងប្អូនណាបាទបងប្អូនមិនតែខ្លួនឯងមកម្ចាស់ទេណាបាទបងប្អូននេះហើយ10ឡូនេះកំពុងហើយពាត់ចាក់ហ្នឹងខ្ញុំបងប្អូនក៏ទៅខាត់ទៅក៏ផ្អាកសិនទៅចឹងថ្ងៃនេះខ្ញុំសូមឡើងបកស្រាយខ្ញុំសូមសន្និដ្ឋានថាទាំងអស់នេះគឺសិតតែឯកសារដែលខ្លាញ់អត់ឆ្លងតាមរយៈក្រុមហ៊ុនទេបើតាមរយៈក្រុមហ៊ុនយើងមានបាកូដយើងមានលេខកូដអីត្រឹមត្រូវហើយ form វាឯកភាពតែមួយហើយយើងមានក្រុមហ៊ុនយើងមានបុគ្គលិកយើងមានការទទួលប្រាក់យើងមាន system ត្រឹមត្រូវអញ្ចឹងយើងឆែកគឺឃើញតែម្ដងហើយអ្នកដែលយើងបាទទិញរបស់យើងហើយយើងក្នុងដីហ្នឹងយើងមានតំបន់យើងបែងចែកតំបន់ណាដែលយើងលក់តំបន់ណាដែលយើងទុកបំរុងតំបន់ណាដែលយើងទុកជូនបងប្អូនដែលអត់យើងមានបែងចែកជា3អញ្ចឹងតំបន់យើងលក់បងប្អូនបានទៅធ្វើបានកម្មសិទ្ធិអស់ហើយហើយថ្មីនេះគឺបានបំបែកបានឲ្យពួកគាត់អស់ហើយដោយឡែកតំបន់ដែលមានបញ្ហានេះគឺតំបន់ដែលយើងមិនដែលលក់ទេសូម្បីបងប្អូនដែលរស់នៅលើតាមទំនប់តាមអីហ្នឹងព្រោះពីដើមខ្ញុំកាយអាដីហ្នឹងឡើងធ្វើជាផ្លូវអញ្ចឹងវាជាលងចិនលងអញ្ចឹងទៅយើងអត់មានអ្នកណាបោះក្រុមហ៊ុនអញ្ចឹងយើងក៏អត់ធ្វើលបងអញ្ចឹងទៅយើងយកទៅធ្វើកវត្តដីអញ្ចឹងទៅអញ្ចឹងបងប្អូនខ្លះគាត់សុំយើងនៅយើងឲ្យគាត់នៅតាមកវត្តដីហ្នឹងគឺគាត់សង់ផ្ទះមែនអាហ្នឹងយើងឃើញណាហើយពេលណាដែលយើងស្នើដូចឥឡូវយើងត្រូវការពង្រីកផ្លូវឡើង20ម៉ែត្រតាមគោលការណ៍របស់ក្រុមហ៊ុនគឺយើងស្នើឲ្យគាត់រុះរើចេញគាត់រុះរើចេញហើយយើងក៏ប៉ះបើលុយខ្លះឲ្យគាត់ដើម្បីគាត់សង់លំនៅឋានថ្មីអញ្ចឹងពួកគាត់មានសុធិនិយមហើយមានគេថាការសហការជាមួយក្រុមហ៊ុនបានល្អដោយឡែកដីដែលមានបញ្ហារបស់បងប្អូនកងទ័ពយើងនេះគឺយើងអត់មានឃើញផ្ទះហើយក៏អត់មានឃើញលបងអីទាំងអស់វាជាលងតែយើងគិតថានេះជាដីរបស់ក្រុមហ៊ុនទេដូច្នេះយើងបានចាក់ពង្រីកផ្លូវដល់ពេលចាក់ពង្រីកផ្លូវទៅបងប្អូនក៏បានយកលិខិតអីមកខាងអបទិញយើងក៏បានជ្រាវឯកសារឡើងទាំងអស់យើងឃើញថាកន្លែងហ្នឹងអត់ដែលបានលក់អត់ដែលបានលក់ក៏យើងប្រាប់ទៅបងប្អូនមានថាកន្លែងហ្នឹងខ្ញុំអត់បានលក់ទេបើបងប្អូនទិញពីអ្នកណាគេសុំឲ្យទៅតាមទីលុយពីគេវិញទៅដើម្បីកុំឲ្យបាត់បង់បាទណាអាហ្នឹងខ្ញុំនិយាយឲ្យបងប្អូនល្អទេប៉ុន្តែបងប្អូននៅតែគាត់នៅតែលំបាកគាត់ថាជីវភាពគាត់លំបាកអីអីចឹងណាដល់ចរចាទៅឡើងចុះគឺខ្ញុំមានអារម្មណ៍មួយថាអាណិតបងប្អូនកងទ័ពយើងចឹងខ្ញុំថាឥឡូវចេះកុំឲ្យបងប្អូនបាក់ទីលុយក៏ទីទៅបានប៉ុន្មានក៏បានទៅតែលោកគេលក់ឲ្យគេចាយអស់បាទហ្នឹងហើយខ្ញុំឲ្យដីមួយដុំបើខ្ញុំឲ្យគេច្រើនណាស់ខ្ញុំឲ្យគេឡើងរាប់រយគ្រួសារចូលក្នុងហ្នឹងសួរទាំងអស់ហើយដឹងហើយដីទាំងអស់ហ្នឹងមួយដុំហ្នឹងគឺឲ្យទាំងអស់6ក្រៅប្លុក6ហត្តាគឺសម្រាប់តែឲ្យទេបាទអញ្ចឹងឥឡូវខ្ញុំឲ្យបងមួយដុំនៅក្នុងហ្នឹងដែរក្បាល8បដោយ14មានផ្លូវសងខាងបងថាឥឡូវពិបាកខាងខ្ញុំចាក់ដីជូនធ្វើផ្លូវឲ្យស្អាតកុំឲ្យពិបាកហើយអាហ្នឹងជាកម្មសិទ្ធិរបស់យើងហើយបើអានេះខ្ញុំអត់បានលុបផងឲ្យបងមកទាដីពីខ្ញុំថាខ្ញុំយកដីពីបងវាអត់ត្រូវអញ្ចឹងរឿងប៉ុណ្ណឹងខ្ញុំជម្រាបបាទទៅបងមេធាវីផងហើយក្រុមហ៊ុនហងមាសផងហើយនឹងពុកម៉ែបងប្អូនដើម្បីឲ្យយល់ឲ្យជ្រៅហើយក្រៅពីហ្នឹងខ្ញុំសូមបដិសេធខ្ញុំអត់ដែលលក់ទេប្រហែលជាបងប្អូនទិញនៅតម្លៃធូរថ្លៃវាអាចធូរថ្លៃអញ្ចឹងបើយើងទិញមកក្រុមហ៊ុនមកក្រុមហ៊ុនឥឡូវនេះក្រុមហ៊ុនយើងលក់មានបានកម្មសិទ្ធិបំបែកទូចឲ្យយើងហ្មងទេសិទ្ធិហ្មងបាទអញ្ចឹងបងប្អូនទិញមកគឺត្រូវ100%ទី1អត់មានចំនួនទី2អត់ជន់គ្នាទេដីអត់ជន់បើជន់គ្នាចូលក្រសួងគឺឃើញភ្លាមមានជួអកូដឆែកទៅឃើញភ្លាម ក្នុងន័យនេះលោកថងសារ៉ាត់បានន័យថាដែលប្រជាពលរដ្ឋក៏ដូចជាអ្នកខ្លះដែលថាបានទិញដីពីក្រុមហ៊ុនផ្ទាល់ហ្នឹងបានន័យថាលោកចង់និយាយថាឯកសារខ្លះជាឯកសារមិនពិតចេញពីក្រុមហ៊ុនទេបាទឯកសារដែលគាត់យកមកនេះតំបន់ដែលយើងអត់មានគោលការណ៍លក់នេះគឺមិនពិតទេយកអត់ได้លក់ឡើយហ្នឹងទេហើយខ្ញុំគិតថាប្រហែលជាវាមានមនុស្សដែលមិនល្អឈាតឱកាសដែលខ្ញុំមានបញ្ហាហ្នឹងគាត់អាចបន្លំថ្ងៃខែអីគាត់យកសញ្ញាលក់ទៅបាទមិនទៅនេះគឺជាការបកស្រាយរៀងរៀងខ្លួនបងប្អូនណានឹងហើយខាងគ្រួសារកងទ័ពនិងប្រជាពលរដ្ឋនោះគាត់និយាយច្រើនបាទប៉ុន្តែដោយសារពេលវេលាខ្លះខាងខ្ញុំមិនអាចដាក់ទាំងអស់ពេកខ្ញុំយកតែចំណុចខ្លឹមខ្លឹមឲ្យចំគោលដៅហើយឆ្លើយឆ្លងគ្នាទៅវិញទៅមកចា៎បាទអញ្ចឹងបងប្អូនយល់យ៉ាងម៉េចអាហ្នឹងរឿងបងប្អូនហើយខ្ញុំសុំតែយកភាគីទាំងពីរហ្នឹងបកស្រាយឆ្លើយឆ្លងគ្នាបាទប៉ុណ្ណឹងហើយនាងបានយល់ទេពេលស្ដាប់ទៅយល់ប៉ុន្តែគាត់សិតតែមានហេតុផលរៀងៗខ្លួនចាបាទហ្នឹងហើយអូខេអញ្ចឹងបានថាខ្ញុំធ្វើព័ត៌មានដល់រាប់ណាតែមានប្រភពទាំងសងខាងជាក់ស្ដែងបានខ្ញុំសូមឲ្យបងប្អូនតាមដានទាំងអស់គ្នាតែរឿងបងប្អូនយល់យ៉ាងម៉េចអានឹងរឿងបងប្អូនអរគុណតែបើសិនជាលោកថោងសារ៉ាត់យល់ថាល្មមអាចបញ្ចប់ថាដូរដោះដូរអីយ៉ាងណាណាអាចយល់គ្នាបានបញ្ចប់ទៅបញ្ចប់រឿងអូខេចង់ឲ្យចប់ឆាប់ហ្នឹងហើយអរគុណប្រិមិត្តតោះដោយសារពេលវេលាអញ្ចឹងសូមពេលសម្រាប់បន្តិចទៀតវគ្គទី2បាទ